បាទជ្រលក់ផ្កាផ្កាយព្រឹកពណ៌ផ្កាម៉ោង10ណាបាទអ្នកខ្លះហៅផ្កាពណ៌ឈូកផ្កាឈូកបាទអញ្ចឹងនេះខ្ញុំដាក់ជ្រលក់បាទអត់បានថតចាក់ថ្នាំចាក់អីឲ្យកាត់តិចដោយសារវាវែងណាបាទអញ្ចឹងយើងចាប់ផ្ដើមជ្រលក់ហ្នឹងក៏អត់មានឲ្យរងាស់ទេណាបាទខ្ញុំនិយាយបានច្រើនវីដេអូមកហើយតើតើនឹងការជ្រលក់លើកនេះអត់ជ្រលក់ដោយទឹកមុនឲ្យរងាស់ទេអញ្ចឹងការជ្រលក់រងាស់គឺមិនត្រឹមមិនត្រឹមត្រូវទេធ្វើឲ្យផ្កាហ្នឹងបែកពណ៌ទៅផ្សេងហើយធ្វើឲ្យផ្កាខូចទៀតដោយសារវាត្រូវមួយទឹកក្តៅព្រោះវាជាផ្កាជ័រ បាទអញ្ចឹងយើងជ្រលក់លើកជ្រលក់លើកអញ្ចឹងមកបានប្រហែលតែ4 10វិនាទីអីបានហើយយើងអឡោះឡោះយកទៅហាលហើយហាលហ្នឹងក៏សដិលនៅក្នុងម្លប់ក្នុងផ្ទះយើងបានហើយមិនបាច់យកទៅហាលនៅក្រៅផ្ទះទេណាបាទហើយហាមមិនឲ្យលាងទឹកទេយើងលើកយកមកហើយលោះតិចតិចអត់ឲ្យលាងទឹកទេណាដាច់ខាតអត់ឲ្យលាងទឹកហើយមិនឲ្យរងាស់ទេអត់ឲ្យរងាស់ជ្រលក់យូរក្នុងទឹកក្តៅហ្នឹងជ្រលក់លើកជ្រលក់លើកទៅបានហើយអត់ឲ្យរងាស់ទេបាទអញ្ចឹងរួចហើយយើងយកទៅហាលក្នុងផ្ទះហ្នឹងបានហើយអរគុណច្រើន bye bye.